រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាមាត្រាទី 16 គ្មានមន្ត្រីរដ្ឋាភិបាលណាមួយឬមន្ត្រីគណៈបកណាមួយមានសិទ្ធិហាមឃាត់អ្នកមិនឲ្យមើលខ្សែភាពយន្តនេះបានឡើយបុគ្គលណាមួយដែលព្យាយាមយកខ្សែភាពយន្តពីអ្នកគឺរំលោភលើច្បាប់កម្ពុជានិងច្បាប់អន្តរជាតិជាជនជាតិកម្ពុជាម្នាក់អ្នកមានសិទ្ធិមើលខ្សែភាពយន្តនេះជាមនុស្សម្នាក់អ្នកមានសិទ្ធិមើលខ្សែភាពយន្តនេះ ខ្ញុំឈ្មោះជាកំនីប្តីនាងខ្ញុំឈ្មោះជាវិជាហើយគាត់ក៏បាននិយាយថាអ្នកដែលគម្រាមគាត់នឹងរយៈអ្នកធំគាត់នឹងគាត់មិនចាញ់ទេ ว่าគាត់ចាញ់កម្មកបានអីមានអ្នកណាទីពឹងអស់ចំហអស់ចំនឿលើគាត់ណាគាត់យករួចខ្លួនណាម្នាក់គាត់ណាយយំយំថាហេតុអីប៉ាស្លាប់ហេតុអីមិនបានគេបាញ់ប៉ាវាសួរប៉ុណ្ណឹង កម្ពុជាជាច្រើនពាន់ឆ្នាំកន្លងមកហើយនៃប្រទេសនេះទទួលរងការចរានិន្ទាពីក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយមានទឹកនាំប្រទេសនេះត្រូវគេគោរពដោយព្រះអាទិទេពប៉ុន្តែសតវត្សរ៍ទី 20បាននាំមកនៅសង្គ្រាមភាពចលាចលខាងនយោបាយនិងរបបខ្មែរក្រហមដែលក្នុងអំឡុងពេលនោះប្រជាពលរដ្ឋខ្មែរចំនួន 1% ត្រូវស្លាប់នៅឆ្នាំ 2003 ប្រទេសនេះបានងើបឡើងវិញចំនួនបរទេសក៏បានហោចូលហើយឧស្សាហកម្មកាត់ដេរដ៏ថ្មីមួយបានជួយមនុស្សរាប់ពាន់នាក់ឲ្យមានការងារធ្វើហើយប្រទេសនេះដល់ពេលត្រូវរៀបចំការបោះឆ្នោតសភាលើកទី 3យុទ្ធនាការឃោសនាមានសភាពផលប៉ះឡើងប៉ុន្តែនៅក្នុងប្រទេសមួយដែលរំលែងមានសង្គ្រាមការគម្រាមកំហែងជារឿងមួយជាមិនផុតឡើយមួយសប្តាហ៍មុនពេលបោះឆ្នោតមេដឹកនាំសហជីពកម្មករលោកជាវិជាបានទទួលការគម្រាមដល់ជីវិត ខ្ញុំគិតថាគេចង់សម្លាប់ខ្ញុំពីព្រោះបទពិសោធន៍របស់ខ្ញុំកាលពីអតីតកាលខ្ញុំត្រូវតស៊ូខ្ញុំមិនខ្លាចទេបើខ្ញុំខ្លាចប្រៀបដូចជាខ្ញុំស្លាប់អញ្ចឹង
Dương cá pia sệt cám mà cò, xa hạ chip xe rầy, cứ bằng cá làng đòi cám mà cò. Dương cá pia sệt cám mà cò. Dương riêng chom ai miên phát tạc cám, rì cô tạc cám, bỏ chăng nâng thạc cài. Ai đầm lợn, bạc màu, ở cái xóm lẹ khán ca nghĩa. Kế xóa nhóm chú bà. Mình cảm bà cô rung chạp ra hai chìa mập hay bà mơ nẹ. Bộ kê mọc bì chôn là bọt mọc thua ca nơi tì cọng. Cảm bà cô mập hay bà mơ nẹ. Bộ kê bàn chuối trô trông mà nụ chiêng chất giả bà mơ nẹ. Đời chứ này vì sai ủ xa hạ cam cắt đè nè. Bàn chuối trô trông mà nụ bỏ hai mùi liền nẹ nâng nông bỏ tê cam phụ chìa. Chưa bà chìa quát chìa mà nữ chìa bà rẹp bà rõ. Chà cà bật tay cột chìa mà nụ lọ nà. Chà cột chết cho sọc tốc bì cà mà co anh chàng á. Quát chìa mà nữ lọ hay quát bà cam chìa được thò à. Về tất cả cái thơ ba bây tâu. Chứ cái tất cả này tâu. Ờ, nên tất cả tâu ở gặp chùi, chùi đọc xa á. Some majority of the worker can get. Cà mà co phía chẳng, tổ tùa bán 45 độ lá nông mùi khải. Nít cư chìa bạc khai cù. Có phần tái, nhóm kết thả cả nạ bạc xóm ràng xì. Ách bằng cá ấn bạc máu chùm bước cà mà co tàng lại. Vì bước nếu bế đại dương bán phơ ba tổ cắm. Rì cốt tổ cắm. Xóm ràng xì bán một mực cà mà co. Nâng quam trô cà mà co. Nhục xóm ràng xì mê đức nôm cà nạ bạc bạc chàng. Nâng trâu cho chmua chìa bạc chôn mê rút. Nông chùm nông bạc chôn xâm thang tàng bê rút. ធ្វើការប្រកួតប្រជែងក្នុងការបោះឆ្នោតពេលខាងមុខលោកជាអ្នករិះគន់យ៉ាងឥតសំចៃទៅលើរដ្ឋាភិបាលព្រមទាំងជាអ្នកការពារសិទ្ធិមនុស្សដែលខ្លាំងក្លាម្នាក់ផងយើងការពារគណៈបកសមរងស៊ីហើយគណៈបកសមរងស៊ីគ្រប់គ្រងយើងយើងត្រូវជួយគ្នាទៅវិញទៅមកបេក្ខជនសំខាន់មួយរូបទៀតដែលត្រូវប្រកួតប្រជែងផងនោះ គឺព្រះអង្គម្ចាស់នរោត្តមរណរដ្ឋធានគណៈបកគុណសិនពេចប៉ុន្តែបេក្ខជនទាំងពីររូបត្រូវប្រជែងជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនរបស់គាត់ជាអតីតមេបញ្ជាការផ្នែកក្រហមមួយរូបគាត់មានអង្គរៈតខ្លួន 3 ប្រជាជនរបស់គាត់គ្រប់គ្រងប្រព័ន្ធឃោសនានិងត្រួតត្រាប៉ូលីសយោធាគណៈកម្មាធិការរៀបចំការបោះឆ្នោតនិងក្រសួងសំខាន់ៗទាំងអស់អ្នកសង្កេតការបរទេសនិងមកសង្កេតមើលការបោះឆ្នោតតើមានលក្ខណៈស្តង់ដារអន្តរជាតិឬអត់ Dương bàn prap nẹ rõ khả nha dàng chá bát thả. Dương nâng thơ nợ bát tạ cắm. Rư cổ, quám trô nợ bát tạ cắm. Rồi bó khả nạ bạ xóm ràng xì. Bà sân chìa, dương mình bình chật. Chỉ môi nâng lợi tập hò này ca bó chá nào. Bà sân chìa quát bà thả chóng ở miên bát tạ cắm mùi. Đào miên mà nụ bi mùi mờ nẹ lang tử. Quát ách thơ bàn. Hôi mần men chìa rưng lọ. Đà rõ tha phì bà chóng ở cát miên lào. ក្នុងអំឡុងពេលដែលលោកជាវិជាកំពុងគិតពិចារណាធ្វើបាតកម្មមួយនោះលោកក៏ទទួលការកម្រៀបដល់ជីវិតការសរសេរនៅក្នុងសារនោះបានហៅខ្ញុំថាអាឆ្កែហើយបាននិយាយថាអញនឹងសម្លាប់ឯងនៅថ្ងៃទី 23 ប្រមួយខែកក្កដាឆ្នាំ 2003 ហើយគេប្រាប់គាត់គួរតែប្រយ័ត្នខ្លួនគាត់គួរតែលាក់ខ្លួន One people come from the មនុស្សម្នាក់មកពីប៉ុស្តិ៍ប៉ូលីសហើយបានប្រាប់ខ្ញុំឲ្យខ្ញុំចេញពីប្រទេសកម្ពុជាប៉ុន្តែខ្ញុំបានបដិសេធពីព្រោះខ្ញុំមិនអាចទៅបរទេសបានទេហេតុអ្វីពីព្រោះខ្ញុំចង់នៅប្រទេសកម្ពុជាដើម្បីជួយប្រជាជនជួយកម្មករទោះបីជាមានការគម្រាមកំហែងការ
សេសជាសារឬក៏អាជ្ញាធរបានជួយដំណឹងការបង្ក្រាបបាបកម្មផងនោះបាទគាត់តើគាត់តើគាត់ធ្វើគាត់ធ្វើគាត់អត់ស្ដាប់អ្នកណាទាំងអស់យើងមិនខ្លាចគេឬឆ្កែនោះទេយើងខ្លាចតែកំលើតែមួយមុខប៉ុណ្ណោះនៅចុងបញ្ចប់មុនថ្ងៃបោះឆ្នោតជាច្រើនថ្ងៃសន្ទុះយុទ្ធនាការឃោសនាបោះឆ្នោតកានខ្លាំងឡើងដល់ក្នុងថ្ងៃបោះឆ្នោតលោកហ៊ុនសែននិងគណៈបកប្រជាជនបានឈ្នះអាសនៈសភាជាងពាក់កណ្ដាលប៉ុន្តែពុំបានគ្រប់ចំនួន 2/3 ដោយច្បាប់តម្រូវឲ្យមានដើម្បីអាចបង្កើតរដ្ឋាភិបាលនោះទេគាត់ត្រូវការបកជាដៃគូមួយប៉ុន្តែមេបកប្រជែងគាត់ទាំងពីរនាក់បានរួមគ្នាប្រឆាំងគាត់គណៈបកសំខាន់សំខាន់ពីរដែលប្រឆាំងជាមួយគណៈបកប្រជាជនរួមរួមគ្នាឥឡូវនេះពួកគេបានទាមទារឲ្យលោកហ៊ុនសែនវាឈប់ពីនាយករដ្ឋមន្ត្រីសិនមុនពេលពួកគេព្រមចរចាគាត់បានបដិសេធទោះបីជាមានការកាត់ខំពីមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុជាទីសក្ការៈរបស់ប្រទេសកម្ពុជាក៏ដោយក៏ភាគីទាំងសងខាងនៅតែទាល់ច្រកដដែលវិបត្តិនេះនាំឲ្យប្រទេសនេះគ្មានរដ្ឋាភិបាលដំណើរការច្បាប់អ្វីក៏គេមិនអាចអនុម័តកើតហើយច្បាប់ថាវិការក៏ពុំអាចចេញរួចដែរសភានៅតែទំនេរដដែលបន្ទាប់ពីការបោះឆ្នោតបានមួយខែកន្លះរួចមកគេធ្វើឃាតគាត់ហ្នឹងពេលព្រលឹមឡើងគាត់ហើយគាត់ដកពុកមាត់បដាហើយដៃមកខាងកាន់សភៅអសនាក្រមខ្មែរគាត់នៅផ្ទះគាត់នៅជួយមើលកូនណាពួកអីគាត់អត់សូវបាននៅផ្ទះទេក៏មានអ្នកតេទូតេមកហៅគាត់ខ្ញុំអត់បានដឹងថាអ្នកណាពីរដងដល់ហើយខ្ញុំចេះឆ្ងល់ចាំមិញថាអត់ទៅទេហេតុអីសេតាទៅមួយប៉ាឯងសេតាថាអត់ទៅទេនៅមួយម៉ាក់ខ្ញុំឈរពីលើប្រកាន់ដៃខ្ញុំមើលទៅគាត់ជិះទៅដើរទៅផ្ទះបាយយកបើកទូតកកពេលដែលខ្ញុំនៅលើផ្ទះដូចស្អីកធៈក្នុងធុងខ្ញុំមកខប់គាត់ឡង់កាហើយថាម៉េចហើយខ្ញុំសួរប្តីខ្ញុំថាម៉េចហើយគេថាគេបាញ់ស្លាប់ហើយអូន